តោះអូមើលមើលអូសត្វច្រើនណាស់កូនណរូបភាពស្អាតស្អាតណាស់អូតោះអូយមើលទៀតអូសត្វអីគេខ្លះនេះត្រីសេះអូមានអូសត្វត្រីជានេះសត្វអីគេនេះចុះដូចសត្វម៉ាវហើយនេះនេះសត្វម៉ាវជានេះមើលមើលសត្វអីគេមើលមើលមើលសត្វអី អូហើយទៅមុខទៀតអូទៅទៀតតោះអូទៅមើលទៀតអូនេះត្រីនេះអូត្រីត្រីអីគេគេណានេះត្រីគេណាអូអូអូទៅទៀតហើយទៅទៀតហើយអូនេះទីនេះមានអីគេនេះអូអណ្ដើកបាទនេះអណ្ដើកខ្យងហើយទៅទៀតអន្ថាមើលនេះដើមឈើអូដើមឈើធំមកនេះដំរីនោះថាមើលគាត់ថាដំរីថាមើលដំរីថាមើលដំរីណាដំរីអត់មើលដំរីអូអត់ទៅទៀតទៅទៅណាទៅណាទៅណាអអឹបអាយ៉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 ាអូទៅណាឥឡូវទៅណាអូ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 គូដីហើយទៅណាទៀតចុះអូហ្នឹងតោះតោះទៅមើលរូបភាពតោះចុះទៅទៀតហឹបអូដើរអត់ស្ងៀមទេពុកម៉ែបងប្អូនបាទបាទបានដើរដើរអត់ឈប់សោះតែហ្មងតោះទៅទៀតអូមកវិញទៀតអាយ៉ាអាយ៉ាអាយ៉ាហហហចុះហឹបអាយ៉ាអូឡានធំធំហ៎តោះតោះឡើងមកវិញតោះអាយ៉ាអាយ៉ាអាយ៉ាឡូវអូនៅដើរចុះដើរឡើងហ្នឹងអញ្ចឹងបាទតោអញ្ចឹងទុកនៅហ្នឹងទុកនៅហ្នឹងអ្នកឯងអាយ៉ាយ៉ាណាឡើងសេមសេមហហឹបទៅជើ1 2 3ហឹបអឺណាអណ្ដើកណាអណ្ដើកណាអណ្ដើកទៅអល់សាអណ្ដើកសិនមើលអូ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 ហើយដើរអត់នៅស្ងៀមអញ្ចឹងធ្វើម៉េចឡើយចុះណាអូអូអូមកទៅទៀតទៅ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 ទៀតទៅទៀតទៅទៀតទៅមកទៅឡើងម៉ាក់ម៉ាក់វិញមកនេះណាបាតោអញ្ចឹងនោះម៉ាក់ម៉ាក់ចាំនោះម៉ាក់ម៉ាក់ចាំនៅឡើងម៉ូតូទៅទៅជិះម៉ូតូតោះទៅជិះម៉ូតូអូនណានេះម៉ូតូនៅណាមិញម៉ូតូទៅឡើងម៉ូតូទៅអូអូអូអណ្ដើកអណ្ដើកខ្យងអាហ្នឹងខ្យងហ៎ថាមើលខ្យងអណ្ដើកនេះដំរីនេះទៅណាមើលដំរីថាមើលដំរីដំរីធំណាទៅថាមើលដំរីធំណាអូតោះទៅទៀតតោះអូតោះទៅមើលសត្វខាងនេះទៀតមើលសត្វច្រើនណាស់នោះនោះតោះទៅទៀតមើលសត្វដល់ណាសត្វតើទៅមើលសត្វម៉ាវអូនេះត្រីត្រីគេហ្នឹងត្រីគេត្រីដូហ្វីនអូអណ្ដើកគាត់ថាមើលអណ្ដើកអណ្ដើកអទៅទៀតទៅទៅទៀតទៅទៀតផ្កានឹងផ្កាអូផ្កាស្អាតស្អាតណាផ្កាណាអ្នកគ្រូមតីគូបានស្អាតស្អាតណាផ្កាហ្នឹងអូខេហត់ត្រីគាត់ថាមើលត្រីថាទៅទៀតទៅទៀតទៅទៀតអូនេះនោះម៉ាវនោះឃើញសត្វម៉ាវអត់អឺសត្វម៉ាវហើយសត្វអីគេនេះគីគីហ៎ខែអូតោះទៅទៀតអឹបទៅទៀតទៅទៀតអូមានត្រីមានអីច្រើនណាស់នេះត្រីនឹងត្រីអីគេទេតូចតូចនេះនេះត្រីសេះបាទអូត្រីសេះអូត្រីសេះហើយនឹងស្មៅសមុទ្រអីច្រើនណាស់បាទសរសើរទឹកដៃអ្នកគ្រូបាទគាត់គូបានស្អាតស្អាតណាបាទវ៉ាវនោះអូចុះនេះសត្វអីគេចុះមើលមើលតោះទៅទៀតទៅទៀតនោះសត្វសេះទៅមើលសត្វសេះសត្វទុនសាយនេះមានសត្វសេះសត្វហ្នឹងសត្វសេះថាមើល សត្វសេះសត្វទន្សាយចុះនេះសត្វអីគេចុះអូបើមើលអត់ស្គាល់ហ្នឹងនឹងសត្វអីគេទេសត្វផេគឺសត្វផេអត់ អត់ដឹងសត្វអីគេទេអ្នកគ្រូឃើញវីដេអូនេះជួយប្រាប់ផងសត្វអីគេ។